ទៅសកម្មភាពទិជនមកកាននៃកម្មវិធីរឿងរបស់ពលរដ្ឋឬមនជាតិសង្គមថ្ងៃនេះខ្ញុំបាត់នារ៉ាសូមលើកយកប្រធានបတ်មួយដែលពាក់ព័ន្ធថាតើប្រតិណាខ្លះមិនមាន Facebook Boost Strong Power Plus Power to Win បាទមុននឹងឈានចូលដល់ប្រធានបទយើងជម្រាបជូនថាតើប្រទេសណាខ្លះដែលមាន Facebook នោះគឺខ្ញុំក៏ចង់លើកឡើងតាក់ទងទៅនឹងមូលហេតុដែលលើកយកប្រធានបទនេះមកបង្ហាញជូននៅក្នុងកម្មវិធីថ្ងៃនេះផងដែរយើងដឹងហើយថាមួយរយៈពេលថ្មីចុងក្រោយនេះគឺបន្ទាប់ពីសម្តេចឯកឧត្តមត្រីប្រមុខដឹកនាំប្រទេសកម្ពុជាសម្រេចបាត់បិទនៅ Facebook របស់សម្តេចចៅហើយប្ដូរទៅការប្រើផ្ដោតទៅលើបដិសង្គម២ផ្សេងទៀតគឺ TikTok និង Telegram ហើយក៏បងប្អូនជាប្រត់មួយចំនួនបានបង្ហាញ២ចម្ងល់ថាតើតើអាចបិទ Facebook នៅក្នុងប្រទេសកម្ពុជាបានឬទេហើយបើសិនជាបិទ Facebook តើយើងនឹងប្រើ App អ வை នោះបាទហើយនៅក្នុងនោះយើងមកស្គាល់ប្រទេសដែល បានបិទ Facebook រួចហើយហើយតើពួកគេប្រាប់អីបាទអូខេឥឡូវនេះយើងចង់ចូលជំនួយវិទ្យាបណ្ឌិតរបស់យើងទាំងអស់គ្នានៅក្នុងនោះបើតាមការស្ឡៃជ្រាវតាមរយៈកិច្ចហតតពួរ Wikipedia ក៏ដូចជាបੰដាសាព័ត៌មានធំធំលើពិភពលោកឃើញថា Facebook យើងដឹងហើយគឺត្រូវបានចាត់ទុកជាបណ្ដាញសង្គមដ៏ពេញនិយមនិងមានអន្តពលដែលមានអ្នកប្រើប្រាស់រាប់ពាន់លានអ្នកឯណា ហើយក្នុងនោះប្រជាពលរដ្ឋនៅក្នុងប្រទេសមួយចំនួនបាទជាមិនអាចប្រើ Facebook បានទៅវិញបាទប្រទេសជាច្រើនដែលហាមឃាត់នឹងកំណត់ការចូលប្រើ Facebook អឺទាំងប្រើប្រាស់មិនអោយប្រើប្រាស់ជាចិនត្រៃនិងមិនអោយប្រើប្រាស់ជាបដអសង ហើយការប្រាប្រាក់បណ <heter> ្ដាញសង្គមមួយនេះគឺត្រូវបានដាក់កម្រិតទៅតាមវិធីផ្សេងផ្សេងគ្នាអឺទៅក្នុងប្រទេសផ្សេងផ្សេងគ្នាដូចគ្នាបាទហើយគិតត្រឹមឆ្នាំ2022ខែកក្ដាឆ្នាំ2022មានប្រទេស8ដែលហាមខ្វាត់ជាអចិន្ត្រៃយ៍តែម្ដងមិនអោយប្រើប្រាស់បណ្ដាញសង្គម Facebook បាទដែលក្នុងនោះយើងរៀបរាប់ទៅតាមឆ្នាំបាទអឺប្រទេសចិនគឺបានបិទមិនអោយប្រើប្រាស់ Facebook តាំងពីឆ្នាំ2009 រហូតមកដល់ឆ្នាំ2023នេះហើយមិនធំតែបិទនៅប្រទេសចិនទេទាំងទីក្រុងហុងកុងនិងម៉ាកៅក៏បានបិទដូចគ្នានៅក្នុងបន្ទាប់ទៀតគឺប្រទេសសេរីគឺបានបិទ Facebook នៅឆ្នាំ2008ហើយសេរីមិនមែនបិទតែ Facebook ទេមានបិទនៅកាលខាងបដិសង្គមផ្សេងផ្សេងល្បាយៗជាច្រើនទៀតអឺបន្ទាប់ពីសេរីគឺអ៊ីរ៉ង់នៅឆ្នាំ2009កូរ៉េខាងជើងគឺបិទ Facebook ពី2016និយាយទៅគឺបិទ Facebook ដំណើរនៃការបិទប្រព័ន្ធអ៊ីនធឺណិតនៅក្នុងប្រទេសនេះគ្នាហើយនឹងអេបដទៃទៀតជាច្រើនបន្ទាប់ពីកាលខាងជើងគឺប្រទេសតូគីបានបិទនៅឆ្នាំ2020អ៊ូកង់ដាបានបិទនៅឆ្នាំ2021មីយ៉ាន់ម៉ាបានបិទនៅឆ្នាំ2021ដោយសារតែបញ្ហាគេថាផ្ទៃក្នុងរបស់ប្រទេសបាទហើយនឹងរុស៊ី គឺចុងក្រោយគេនៅក្នុងឆ្នាំ2022បន្ទាប់ពីអព្រឹទ្ធសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនបាទនេះគឺជាបណ្ដាប្រទេសដែលបិទទាំងស្រុងតែម្ដងហាមប្រាមមិនអោយប្រើអ Facebook នៅក្នុងប្រទេសរបស់ខ្លួនចាប់តាំងពីឆ្នាំ2000ជាងមកបាទ2009មករហូតដល់ឆ្នាំ2023បាទហើយក្នុងទីសោតក្រៅពីប្រទេសខាងលើនេះ អឺតាមព័ត៌មានដែលខ្ញុំស្ដាប់ជ្រាវបានគឺចាប់ពីឆ្នាំ2015រហូតដល់ឆ្នាំ2023នេះក៏មានបណ្ដាប្រទេសមួយចំនួនធ្លាប់បានហាមប្រាម Facebook ទាំងរយៈពេលខ្លីនិងរយៈពេលវែងហើយក្រៅមកវិញក៏បានបើកឲ្យប្រើឡើងវិញបាទដែលក្នុងនោះមានដូចជាប្រទេសបាទបង់ក្លាដែសឥណ្ឌាမារីតូស Pakistan, Papua New Guinea, Sri Lanka, Tajikistan, Vietnam ហើយចុងក្រោយគេក្នុងឆ្នាំ2023នេះគឺ Sweden បាទហើយក្នុងក្រៅពីការហាមប្រាមមិនឲ្យប្រើ Facebook ក៏មានបណ្ដាប្រទេសច្រើនទៀតដែរច្រើនមែនតតែម្ដងឆ្លប់ស្នើឲ្យក្រុមហ៊ុន Facebook អឺដែលគ្រប់ក្នុងដោយ Meta ហ្នឹងគឺលុបនៅ content មួយចំនួន ដែលប៉ះពាល់ទៅដល់ប្រទេសរបស់ខ្លួនឬក៏រដ្ឋាភិបាលចាត់ទុកថា content នេះគឺសូមឲ្យលុបចោលបាទมันល្អសម្រាប់ប្រទេសខ្លួនបាទនៅក្នុងនេះទេសោតក្រៅពីប្រទេសខាងលើ Facebook ក៏ស្ទើរតែគ្មានសមោដែរបាទឬក៏មានអ្នកប្រើប្រាស់តិចតួចបំផុតតែម្ដងនៅតាមបណ្ដាប្រទេសមួយចំនួនដែលមានដូចជាជប៉ុនប្រេស៊ីលអារ៉ាប៊ីសាអូឌីតនិងកុយវ៉ៃតបានក្នុងនោះជប៉ុនគឺ Facebook ឆនៅលំដាប់បណ្ដាញសង្គមរឿងទី6ឯណោះបាទពីព្រោះថានៅក្នុងប្រទេសជប៉ុនហ្នឹងគឺអ្នកប្រើប្រាស់បណ្ដាញសង្គមភិកចររនេះគឺគេបដោតទៅលើលបាយកំសានគេអត់បដោតទៅលើទម្រង់ចែករំលែកពព័រមដែលមាននៅលើ Facebook ដូចទេបាទដល់ឡៃនៅប្រទេសកូរ៉េក៏ត្បូងវិញបាទ Facebook ដល់ថ្នាក់ពេញនិយមពេកត្រូវបានរដ្ឋាភិបាលកូរ៉េត្បូងចាត់ទុកជាបណ្ដាញសង្គមមួយដែលប៉ះពាល់ដល់សន្តិសុខចិត្តដោយប្រយោជន៍ បាទយើងដឹងហើយថាបញ្ហាក្រីខាងជើងទៀងត្បូងដែលជាប្រទេសបងប្អូនគ្នានេះគឺអ្នកប្រាប់ប្រាំដាច់គុំនៅក្រីត្បូងបានប្រើវេទិកា Facebook នេះទៅជាវេទិកាបញ្ចេញមតិដោយសេរីហើយមតិដោយសេរីពាក់ព័ន្ធទៅនឹងបញ្ហាក្រីត្បូងរៀងជើងនេះធ្វើឲ្យមេនាំក្រីត្បូងពិតជាឈឺក្បាលខ្លាំងមែនទែនតែម្ដងបាទនេះគឺជាស្ថានភាពនៃ Facebook នៅតាមប្រទេសមួយចំនួនប៉ុន្តែលោកអ្នកដឹងទេថានៅពេលដែរ អបណ្ដាញសង្គម Facebook របស់ Meta របស់លោក Mark Zuckerberg នឹងត្រូវបាន ban ត្រូវបានហាមប្រាមមិនអោយប្រើនៅតាមបណ្ដាប្រទេសដូចជាឧទាហរណ៍តាម8នឹងរហូតដល់ឆ្នាំ2023នេះអត់តាត់បើកវិញទេតើកម្មវិធីផ្សេងទៀតរបស់ Meta ហ្នឹងអឺដំណើរការឬក៏បាត់ដែរបាទកម្មវិធីទាំងអស់របស់ Meta នៅពេលណាដែល Facebook ត្រូវបាន ban មិនអោយប្រើនៅក្នុងប្រទេសទាំងនោះហើយកម្មវិធីទាំងនោះក៏មិនបាច់ប្រើបានដូចគ្នាដែរតើកម្មវិធីនោះមានអ្វីខ្លាស់បាទនោះគឺទី1 យើងដឹងហើយថានៅពេលដែលយើងប្រើ Facebook គឺការទំនាក់ទំនងជាមួយនឹង friend Facebook គឺយើងប្រើនៅ Messenger បាទ Messenger គឺសំខាន់មែនតែនកម្មវិធីផ្ញើសារគឺมันអាចប្រើបានដូចគ្នាក្នុងទៀតបណ្ដាញសង្គម Instagram ដែលយើងហៅថា IG បណ្ដាញសង្គមមួយបែបដែលគម្រុងដោយ Facebook ដែរដូចគ្នានោះចែករំលែករូបភាពវីដេអូដូចគ្នានោះគឺក៏ត្រូវបានហាមប្រាមដូចគ្នាបន្ទាប់មកទៀតយើងមានកម្មវិធីផ្ញើសារដ៏ពេញនិយមសម្រាប់ការងារ បាទគឺ WhatsApp ដែលផ្សេងទៅនឹង Telegram គឺ WhatsApp របស់ Facebook នេះគ្នាអញ្ចឹងពេលដែល Facebook ban WhatsApp ក៏ ban ដែរបាទហើយក្រៅពីនោះគឺមានដូចជាកម្មវិធីគ្រប់គ្រងផេកអាជីវកម្ម Business Suite អឺ Creator Studio កម្មវិធីគ្រប់គ្រងការផ្សាយពាណិជ្ជកម្ម Ad Manager និងកម្មវិធី Quest ផងដែរបាទនេះគឺជាប្រទេសក៏ដូចជាកម្មវិធីសំខាន់ៗរបស់ Facebook ដែលត្រូវបាន ban នៅតាមប្រទេសមួយចំនួន ដែលកម្មវិធីរបស់យើងមានការអង្ចាស់ច្បាស់លោហើយពីសំណាក់ប្រមុខរាជរដ្ឋាភិបាលសម្តេចឯកឧត្តមត្រីថាមិនមានការបិទ Facebook នោះទេពីព្រោះ Facebook គឺជាច្រកដង្ហើមដ៏សំខាន់របស់ប្រជាពលរដ្ឋដែលកំពុងប្រើប្រាស់ជាច្រានលៀនអ្នកបាទអគ្គនិធិជនជួយប្រតិបត្តិនេះចំពោះការតាមដានហើយលោកអ្នកយល់យ៉ាងណាដែរស្អាចបញ្ចេញមតិរបស់លើវីដេអូនេះប្រកបដោយក្រុមសិលធម៌និងសិលធម៌និងគេហៅថា សម្ដីពីរស់ពីសាបាទកន្លែងនេះខ្ញុំបាទនារ៉ាណកម៉ាងងារសូមជម្រាបលាអលអេអូ Bring Internet មានគុណភាពខ្ពស់ល្អសម្រាប់ជំនូនលោកនេះ With new Best TV បอร์ดមានក្នុងដៃនេះ